ហ្គាសឡើងថ្លៃពេក វេចអីវ៉ាន់មកបឹងក្រោយប្រកាត់ភ្លើងអស់ធ្វើគោខ្ទះញ៉ាំអីអានេះមិនគោខ្ទះសាច់ជ្រូកខ្ទះដំបូងថាអាំងធ្យូងទេប៉ុន្តែវាអត់ទាន់ចិត្តអត់ទាន់សភាពការអ្នកហូបចឹងត្រឡប់ដាក់ប័រក្នុងខ្ទះគោយកឆ្អិនលឿនជាងបើសិនជាប្រើហ្គាសមកកំប៉ុង3000 4000ហើយបងប្អូនអើយខ្ជិលណាស់ចឹងប្រកាត់ភ្លើងទៅឆ្ងាញ់ដូចគ្នាទេសភាពបែបស្រុកស្រែស្រុកស្រែបែប relax relax ណាពេលខ្លះអាបរិយាកាសបែបនេះមានអារម្មណ៍ថាស្រស់ស្រាយមែនតើហូបទៅក្នុងផ្ទះចង្អៀតពេកក៏ពិបាកដែរអញ្ចឹងមកក្រោយបឹងខ្លះទៅមានខ្យល់បរិសុទ្ធលហើយលហើយលហៀកលហៀកអញ្ចឹងណាជាមួយនឹងសាច់ជ្រូកជាមួយនឹងទឹកកាពិទឹកម្រេចហើយនេះខ្ញុំអ្នកដុតភ្លើងហុយផងក្តៅផងតែឆ្ងាញ់ណាស់ហូបជុំគ្នាអញ្ចឹងម្នាក់ម៉ាត់ម្នាក់ម៉ាត់និយាយថាអូជាតិស្លាប់បាយបាយ។